ស្រីនាងកញ្ញាដែលនិយមតាមដានស្ដាប់ទស្សនាវីដេអូនៅក្នុង Channel ថា Technology ជាទីគោរពនឹងវីដេអូលោកអ្នកប្រកាសជាបានទស្សនារួចមកហើយតើតើនៅវីដេអូរបស់ខ្ញុំដែលនិយាយអំពីការលុបបាទការលុបភ្លើងបាទភ្លើងតម្រងភ្លើងសុទ្ធបាទដោយជាក់ស្ដែងឡាននេះអញ្ចឹងគឺចេញភ្លើងតម្រងភ្លើងសុទ្ធបាទយើងមើលទី1គឺកុងទ័រសាំងគឺនៅកន្លះទេបាទតែតើកុងទ័រសាំងនៅកន្លះទេបាទហើយមួយទៀតហើយនេះបានចេញតម្រងភ្លើងសុទ្ធបាទចេញភ្លើងនេះបាទអញ្ចឹង QL បាទ mistake warning light បាទ warning light ទៅតម្រងភ្លើងសុទ្ធបាទអញ្ចឹងគឺកត្តាដែលចេញធ្វើឲ្យចេញភ្លើងនេះបាទមានពីរករណីទី1គឺប្រេងបាទប្រេងតំណែងអស់គឺគេហៅប្រេងសុទ្ធអស់បាទដោយសារឡាននេះគឺប្រើប្រេងសុទ្ធអញ្ចឹងប្រេងសុទ្ធអស់បាទក៏ចេញភ្លើងនេះដែរហើយមួយទៀតគឺតាក់ទងទៅនឹងតម្រងប្រេងសុទ្ធដល់ពេលវេលាត្រូវដោគឺខ្មៅខ្លាំងឬក៏មានជាតិទឹកបាទមានទឹកច្រើននៅក្នុងតម្រងហ្នឹងបាទអញ្ចឹងខ្ញុំធ្លាប់បានធ្វើវីដេអូបាទបង្ហាញដល់អ្នករួចហើយតាក់ទងទៅនឹងវីដេអូហ្នឹងហើយនៅពេលដែលវាចេញសញ្ញាបែបនេះគឺមានន័យថាវាជាសញ្ញាមួយដែលលើឲ្យយើងដឹងតាក់ទងទៅនឹងបាទឲ្យយើងអ្នកបើកបរហ្នឹងឬក៏ជាម្ចាស់រថយន្តផ្ទាល់ដែលបើកបរផ្ទាល់ឲ្យដឹងថាបាទឡានរបស់យើងគឺនឹងមានបញ្ហាតាក់ទងទៅនឹងតម្រងប្រេងសុទ្ធបាទទី1អាចមកសុទ្ធបាទតម្រងប្រេងសុទ្ធនឹងមានទឹកច្រើនបាទមានទឹកច្រើនហើយទី2នេះគឺតាក់ទងទៅនឹងតម្រងប្រេងសុទ្ធនឹងគឺខ្មៅខ្លាំងបាទខ្មៅខ្លាំងខ្វក់ដល់ពេលត្រូវដូរបាទដល់ពេលត្រូវ maintenance បាទហើយមួយទៀតគឺនៅពេលដែលតម្រងសញ្ញានេះចេញដែរតម្រាសញ្ញានេះចេញដែរក៏ប៉ុន្តែកុងទ័រសាំងគឺមកដល់បាទឬក៏ជិតដល់នៅតាមនេះអីក៏វាចេញដែរហ្នឹងមិនមែនតាក់ទងទៅនឹងតម្រងប្រេងសុទ្ធទេបាទតាក់ទងទៅនឹងការអស់ប្រេងសុទ្ធគឺអស់ប្រេងអញ្ចឹងជាក់ស្ដែងឡាននេះគឺមិនមែនអស់ប្រេងទេគឺបាទគឺតម្រងប្រេងសុទ្ធមានបញ្ហាទី1អាចមានជាតិទឹកច្រើនទី2អាចតម្រងប្រេងសុទ្ធនឹងខ្មៅអញ្ចឹងនីតិវិធីក្នុងការដោះស្រាយគឺអត់មានអីទេគឺធ្វើម៉េចបាទយើងដូរតម្រងប្រេងសុទ្ធថ្មីបាទដូរតម្រងប្រេងសុទ្ធថ្មីហើយបើយើងមើលទឹកពីទឹកដែងបាទទឹកក្នុងនេះទឹកដែងមិនស្គាល់តែទឹកច្រើនសូម្បីជាលោកអ្នកដូរតម្រងប្រេងសុទ្ធក៏អត់បានដែរអញ្ចឹងទាមទារយើងតម្លាក់រេសវ័របាទតម្លាក់រេសវ័រឬតម្លាក់ពុំសាំងចេញបន្ទាប់មកយើងយកទឹកចាស់ចេញបាទស្អាតធំហើយដាក់សុទ្ធថ្មីហើយបន្ទាប់មកចាំយើងដូរតម្រងប្រេងសុទ្ធថ្មីបាទបន្ទាប់មកយើងធ្វើការ reset វាបាទហើយរបៀប reset គឺខ្ញុំបានបាទធ្វើវីដេអូឲ្យលោកស្រីនាងកញ្ញាបាទមុនរួចមកហើយតើតើរបៀប reset បាទក៏មិនតែមិនធ្វើទេថ្ងៃនេះគឺខ្ញុំនឹងធ្វើឲ្យលោកអ្នកទាំងអស់គ្នាមើលម្ដងទៀតបាទគ្នាមើលម្ដងទៀតតើតើទៅនឹងការ reset តម្រងប្រេងសុទ្ធនេះបាទនៅក្នុងវីដេអូមុនហ្នឹងលោកអ្នកធ្លាប់បានទស្សនាអូខេអញ្ចឹងសូមរងចាំទស្សនានឹងរបៀប reset ដូចទៅបាទយើងត្រូវដំបូងយើងដកនេះមកបាទនេះបាទ connector នេះមកបាទដកចេញទៅមកនេះអញ្ចឹងនេះគឺ connector បាទ connector យើងដកចេញសិនមកបាទបន្ទាប់មកទៀតមកយើងចូលទៅក្នុងពីយើងដក connector ហើយយកបន្ទាប់មកយើងបើកកុងតាក់ស on បាទបើក on មកនេះកុងតាក់សយើងបើក on ណាបាទបើក on បាទយើងដោតនេះចូលវិញយើងដោត connector នេះចូលវិញនេះដោតចូលហើយបាទដោតចូលហើយឥឡូវយើងចាំមើលបាទសញ្ញានឹងបាត់អត់ពេលយើងបាទដកដូចហើយបាទដកដូចរងប្រេងសុទ្ធហើយបន្ទាប់មកយើងបើកសអនបាទបើកសអនហើយយើងដាក់ចូលវិញបាទឥឡូវនេះគឺបាត់ហើយនេះឥឡូវនេះបាត់ហើយមានអញ្ចឹងយើងបញ្ឆេះមកក៏បាត់បាទអញ្ចឹងឆេះទៅគឺអត់បាត់ទេបាទអញ្ចឹងបាត់ហើយក៏ប៉ុន្តែបើសិនជាយើងអត់ដូរតម្រងប្រេងសុទ្ធចេញបាទឬក៏ទឹកនៅក្នុងតម្រងប្រេងសុទ្ធច្រើនបាទអញ្ចឹងលោកអ្នក reset ប្រហែលក៏វានៅតែចេញដែរក៏ជាហើយលោកអ្នកធ្វើយ៉ាងណាគឺដូរតម្រងប្រេងសុទ្ធចេញហើយធ្វើយ៉ាងណាកុំឲ្យមានទឹកនៅក្នុងប្រេងសុទ្ធបាទសូមអរគុណតាមរយៈវីដេអូនេះគឺខ្ញុំសូមចប់តែប៉ុណ្ណឹងសិនហើយបើសិនជាបងប្អូនគិតថាវីដេអូនេះល្អសូមបងប្អូនជួយចែករំលែកវីដេអូនេះបានច្រើនផងដែរដើម្បីទីចំណេញដល់អ្នកណាពេលនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណច្រើន